ចិត្តក្នុងឱកាសពេលនេះទេហើយញាតិញោមទាំងអស់ចាស់ចាស់ដែលគាត់មាននេះគេថាសុំអង្គុយលើហ្នឹងចុះបាទតែទេហើយ ផ្អែមគុំផ្អែមអីបងទីបង ហ្នឹងហើយកម្មវិធីនេះសូមជម្រាបចេះយើងស្រង់ព្រះហើយស្រង់ព្រះសង្ឃលោកថាអត់អីទេផ្សិលធំធំចេះចាក់មកបាទហើយបន្ទាប់មកញាតិញោមបាច់បណ្ណាចារ្យបាច់ហេមីក្រូនេះយ៉ាប់អឺអាចារ្យបាច់ស្រោចឲ្យខ្លាំងពេកទេបន្តិចតិចបានទេជាហើយបាត់បាទបាទដេកគុណលោកថាចាក់មួយធុងមួយធុងលោកទទួលបានបាទអរគុណបាទហើយចឹងសូមធ្វើការវ័នទាទាំងអស់គ្នាណា ហើយសូមគុណបុណ្យព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃទសបារមីព្រះអង្គដែលព្រះអង្គមានឡើងនៅក្នុងលោកនេះបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងពធប្រសពសត្វនិកក្នុងត្រៃភពដែលកំពុងហែលឆ្លងកាត់នៅភពវិវត្តសង្សារគឺមានជាតិជ្រាបជាធិនិងវណ្ណៈព្រមទាំងរោគាទាំងអស់ទាំងឡាយណានៅក្នុងពេលឱកាសនេះយើងខ្ញុំក៏សូមធ្វើសេចក្តីគោរពនិងការបូជាដ៏ជ្រះថ្លាយ៉ាងក្រៃលែងហើយសូមអំណាចនៃបញ្ញកម្មនៃបុណ្យរបស់យើងខ្ញុំដែលបានធ្វើហើយបានធ្វើដំណើរពីឆ្ងាយមកដល់កាន់ទីនេះដោយសេចក្តីជ្រះថ្លាក្នុងមួយយោជន៍ពីរយោជន៍ឬក៏ក្នុងអានិសង្សនៃបុណ្យនេះក៏សូមឲ្យបវាជាឆ្ងាយនៅទុក្ខភ័យមហន្តរាយទាំងឡាយណាដែលកើតមានទោះបីជាទុរភិក្សក្តីគ្រោះមហន្តរាយទៅដោយភពផែនដីក្តីក៏សូមឲ្យវិនាសចាកចេញអំពីទីតំបន់នៃចក្រវាលទាំងមូលនេះហើយសូមបានផ្សព្វផ្សាយទៅដល់សព្វសត្វនិកនៅក្នុងត្រៃភពទាំងអស់ដែលកំពុងហែលឆ្លងនៅក្នុងភពវិវត្តដ៏សង្សារនោះក៏សូមឲ្យបុគ្គលអស់ទាំងនោះបានទទួលនៅចំណែកនៃបុណ្យជាមួយនឹងយើងខ្ញុំហើយដើម្បីជាគុណនៃការតបមកវិញក៏សូមឲ្យអំណាចនៃបុណ្យរបស់ខ្ញុំដែលបានផ្សព្វផ្សាយហើយនេះសូមឲ្យពរជ័យសិរីមកដល់យើងខ្ញុំទាំងអស់គ្នាទាំងព្រះសង្ឃពុទ្ធបរិស័ទយើងគណៈកម្មការអាចារ្យទាំងអស់សូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនជាពិសេសសូមឲ្យមាន